第五课在家第五课在家 Merin tí pram nơi tè khơ vấn tuổi họa Merin Santani Mama 小明今天几点回家小明今天你几点回家小明à ta ngày nay mong bộ mán từ lòng tè vĩnh小明 bạn trả lời 我下午5点回家我下午5点回家ខ្ញុំត្រឡប់ទៅផ្ទះវិញនៅម៉ោង5ល្ងាច Mama 回来后记得先洗手然后吃饭回来后记得先洗手然后吃饭 Bạn quát bàn vậy thà ក្រោយពេលត្រឡប់មកដល់ផ្ទះវិញចងចាំត្រូវលាងដៃសិនណាបន្ទាប់មកចាំញ៉ាំបាយក្រោយពេលត្រឡប់មកដល់ផ្ទះវិញចងចាំត្រូវលាងដៃសិនណាបន្ទាប់មកទៅញ៉ាំបាយ小明好的今天吃什么好的今天吃什么បាទម៉ាក់តើថ្ងៃនេះបានអ្វីញ៉ាំ Mama 你爱吃的红烧鸡和青菜ម្ហូបដែលកូនចូលចិត្តគឺមាន់ពោនិងបន្លែ小明太好了谢谢妈妈ពិតជាល្អខ្លាំងណាស់អរគុណម៉ាក់谢谢